បាទសួស្តីសំណែនាំអង្គមតូចមួយនេះសម្រាប់យើងពុតបាទរាល់សម្បកឬក៏ដូច iPad កោងទិញទូចអីបាទយើងអាចពុតបើសិនជាយើងអត់ពុតទេវាដាក់ថាច់ទៅវាកងទៅវាប្រហោងប្រហោងធ្វើឲ្យយើងពិបាកសកត់ទៅបែកថាច់ទៀតអញ្ចឹងយើងសកត់ពុតតោះយកស្អីមកពុតតែបើសិនជាយើងគិតថាពិបាកពុតយើងអាចទិញគុំនេះយកទៅដាក់គៀបមួយតុកទៀតទៅហើយយើងអាចសោកទេយើងពុតណារុញបន្តិចរួចតាមនេះបណ្ដាយើងពុតនឹងកល់បាទយើងកល់ត្រប់កុំឲ្យវាស្នាមបុកស្នាមសបកបាទអញ្ចឹងយើងអាចពុត iPad គ្រប់ស្រី iPhone មួយចំនួនផងដែរពុតអីក៏បានមិននិយាយដែរតាមកំណងហើយលើកខ្លះយើងគៀបវាដើម្បីប្រើជាប្រយោជន៍ឲ្យផ្សេងៗក៏បានតូចហ្នឹងតូចអបដៃយើងតូចជាអបដៃយើងណាបាទអញ្ចឹងសម្រាប់តម្រូវការទៅលើការពុតបាទខ្ញុំរាល់ iPad iPhone ឬក៏ទូរស័ព្ទផ្សេងៗដែលធ្លាក់វាអញ្ចឹងទៅយើងដាក់សបកតែគេយកមកដូរអេក្រង់ទៀតថាបាយគេយកមកដូរអេក្រង់ប៉ុន្តែអេក្រង់ដាក់ទៅហាប់បាទពិបាកក្នុងការធ្វើឲ្យស្មើអញ្ចឹងយើងអាចពុតវាតិចតួចទៅបាទបានតែបើមិនអញ្ចឹងទេដាក់ថាច់ចូលទៅលើខ្លះដាក់អេក្រង់ឲ្យកើតទៀតជាពិសេស iPhone មួយចំនួនគេអញ្ចឹងបាទអញ្ចឹងស្រួលហើយគ្រាន់តែយើងមូលនេះមកចាប់ចូលនេះគឺវិធូវិធយកន្លែងនេះគឺមានកលើរឹបទៀតណាសម្រាប់សម្រាប់ការពុតទូទៅបាទសម្រាប់អ្នកបងប្អូនត្រូវការអាចតំណាក់នងមកលេខទូរស័ព្ទខ្ញុំ086 3383 7